ឮរឿងចក្របាលថែធ្លាប់ទេទាំងអស់គ្នា គ្រូអ្នកគ្រូ អភិក្ខុភិក្ខុប្រសង់អង្គហ្នឹង លោកផឹងធ្វើសមាធិទៅ វាឈឺឈឺភ្នែក ហើយទៅឲ្យពេទ្យភ្នែកនឹងមើល ហើយលោកអត់ព្រមសឹកទេ លោកគ្រាន់តែងើយអញ្ចឹង ដាក់ថ្នាំដល់អញ្ចឹង វាអត់ចូលព្យាបាលភ្នែកជាអត់ជា 3ខែក្រោយផ្ទុះភ្នែក ខូចភ្នែកទាំងសងខាង។ ប៉ុន្តែលោកពេលពេលបណេតលោកខ្វាក់ លោកបានភ្នែកធរធម្មចក្ខុមង្សចក្ខុ នេះភ្នែកសាច់ពិការមែន ប៉ុន្តែលោកបានសម្រេចធរ បានជាព្រះអរហន្តទៅ បានលោកនិមន្តទៅវត្តវិញ ហើយបានភិក្ខុសង្ឃសួរដំណើរដើមទងពីបពកម្មរបស់លោក។ លោកធ្លាប់ពីដើមជាអ្នកជាគ្រូព្យាបាលថ្នាំ ព្យាបាលភ្នែក គ្រូពេទ្យភ្នែកណា ហើយស្ត្រីម្នាក់ហ្នឹងទៅមើលគ្រូណាអស់ហើយមើលមិនជា ហើយលឺលោកគ្រូនឹងល្បី ក៏មកអឺដាក់ខ្លួនដាក់កាយថា បើលោកគ្រូមើលខ្ញុំជា មកពូជខ្ញុំធ្វើខ្ញុំបំរើលោកគ្រូ។ ហើយលោកគ្រូថា ឲ្យចង់អញមើល ដល់ពេលដាក់ថ្នាំទៅវាធូរ ព្រោះគ្រូគេប្រកែដល់ហើយ។ នាងស្រីនោះចាប់ផ្ដើមចាប់ផ្ដើមមិនទេទាំងអស់គ្នា ចាប់ផ្ដើមមិន ចាប់ផ្ដើមចំអញនិយាយមួយគ្រូហួសបាត់ តែមកថាបើជាមកធ្វើខ្ញុំលោកគ្រូ ឥឡូវវាធូរហើយ ហីអត់កើតទេ រកវិធីដោះពាក្យហ្នឹង។ អញ្ចឹងក៏ត្រូវក៏ទៅប្រាប់គ្រូវិញថា គ្រូដាក់ថ្នាំទៅរត់តទៅ អូយលោកគ្រូយ៉ាប់ទៅយ៉ាប់ទៅ។ គ្រូថា នាងបោកអញ អូហ៊ានបោកអញ បើថាអើចឹង បើថាឈឺចឹង អញដាក់ឲ្យទៅបរោយ ដាក់ថ្នាំទៅខូចភ្នែកទាំងពីរបដ ாய்។ ដល់ចឹងបាបកម្មនឹងធ្លាក់មកលើពីណា គ្រូពេទ្យវិញ។ ចឹងជាតិចុងក្រោយបានមកជាភិក្ខុ ហើយកម្មនឹងវាអត់ខ្លាចលោកណា វានៅតាមឲ្យផលលោកនឹងខ្វាក់ភ្នែកលោកតលបាននឹងឯង ប៉ុន្តែដោយឧបនិស្ស័យបុណ្យផង បានត្រាស់ដឹងទៅ ពិការភ្នែកមែន ប៉ុន្តែបានត្រាស់ដឹងនៅធម៌។ សូមអនុមោទនា។